hay ក៏ ban yul srob aikapheap tam bot banchea dae dak chun dae sapon kala padal kun khmae sangkhom tha anuvat mun oy ba khos teu nung chbab hay ko mun oy khos teu nung bot banchea nei ka prakut okun chbuoh tuk tichea ka mie ba nok kampong thmey dae dae ban chou ruom sakao patham hay ko chea tuk ban tichea kam ba padal neu sukhapheap do khlang khla ត្រីខោសញ្ញាមកុដបាទគឺជាជំរឿសថ្មីសម្រាប់មេផ្ទះគ្រប់រូបបាទកថាមានរសជាតិឈ្ងុយឆ្ងាញ់លើគេភោជនីយដ្ឋានស្ប៉ាកអែនតវ៉ាន់ដេងបាទគឺជាមោទនភាពនៃទីក្រុងភ្នំពេញនឹងបាទអរគុណចំពោះគ្រឿងសំអាងផលិតផលមីស្ទីនផលិតផលពិតបាទត្រូវមានប័ណ្ណស្ទីគ័រពណ៌មាសតែប៉ុណ្ណោះបាទឥឡូវនេះទឹកទី1ការជួបគ្នានៅក្នុងដំណើរបាទគូប្រដាល់អន្តរជាតិដណ្ដើមខ្សែក្រវ៉ាត់ភេសជ្ជៈប៉ូវកម្លាំងខារបាវ
ទីប្រាំហើយបាននៅក្នុងការប្រគួនដណ្ដើមខ្សែក៏បាននេះលោសាក់មកជើងមើលទៅលើដើមទូងកត់ក្រោមមកជើងអុយយយកាយបត់មកវិញផ្លប់ក៏បាននៅមិនទាន់បាទអាយ៉ាពីកាយហើយព្រោះនៅបដូរលេងនេះបាននេះគឺជាការប្រើកាយវាយបត់បាទទៅលើទីមុខរបស់កឡាករໄខគឺគ្រៀងក្រៃ ក្រៅមកជើងទៀតជើងចត្រាក្រៅលូកឆ្វេងចូលក្រានមុខម្ដាយផ្លប់ទៀតវត់ឆ្វេងយកដៃបាំងការពារកញ្ចង់ករបស់ខ្លួនហើយក៏សងសងមកវិញរូបនៅក្នុងទឹកទី1បាទប្រើកម្លាំងជើងនៅស្រាលស្រាលឡើយទេក៏ប៉ុន្តែយ៉ាងណាឆ្លៀតឆ្មក់មួយពីរឆ្វេងស្ដាំបាទមុខស្ដាំថែមទៅលើផ្ទៃមុខរបស់កឡាករគ្រៀងក្រៃ ក្រៃធាក់មកយើងសម្រាប់ពោះទឹកហើយក៏មួយជើងពីរជើងបាទធាក់មកវិញពោះទឹកធុំទឹកបាទតែមួយទេបាទគេថាកន្លែងសំខាន់ដូចគ្នាហើយស្ដាំម្នាក់ម្ដងថែមស្ដាំខាងឆ្វេងពុកស្ដាំទៅវិញណាអូអត់យូរអត់ឆាប់ទេបាទអ្នកតាពីរយើងមើលបច្ចេកទេសនៃការបាញ់របស់គេបាទគេថាចេញបាល់ល្អដូចគ្នាហើយកម្លាំងដៃ ដំនួនជើងក៏ធ្ងន់ដូចគ្នាដែរទាត់ឆ្វេងពុំបិទចិត្តដើរចូលទៅតំណងគ្រៀងក្រៃលុកឆ្វេងទាត់ស្ដាំចូលក្លាក់ជើងខាងណាជិមចត្រាបាទចូលត្រឹមមើលធាក់មួយទាត់ក្រោមអូកុំស្មងបាទពុកស្មងខាងឆ្វេងរបស់កឡាករជិមចត្រាយ៉ាងម៉េចទៅហើយគាត់ពីទឹកទី1ទេយ៉ាងមើលបាទមួយទីកងស្ដាំដៃសបាអោបរៀងខ្លួនលោកអាជ្ញាកណ្ដាលលងសិលិនមើលទៅដូចជាមិនស្រួលក៏ បាទទៀងខ្សែរែងហើយក៏ខាត់ញែកប្របៃតែម្ដងជំនិតត្រាមកគូកំហងកីឡាករនៅព្រះរាជាណាចក្រកម្ពុជាបត់កែងបាទទាត់ឆ្វេងបាទកែងស្ដាំហើយឆ្វេងទៀតបាទមិនមិននេះបត់ចូលយ៉ាគ្រៀងក្រៃនៅរៀបដើរសម្ដៅទៅលើជំនិតត្រាធាក់មកយើងទៀតធាក់ថែមធាក់ហើយធាក់ទៀតបីបួនជើងទួនខាងឆ្វេងចូលបាទគុំទៅជាម្ដាយលុកឆ្វេងទុតស្ដាំចូលទៀតលុកស្ដាំម្ដាយវិញថែមធាក់មួយអូបត់កែងស្ដាំចូល ខាងឆ្វេងម្ដាយសងទឹកឆ្វេងកែងមកកັບចានចូលគុំទីអូយមួយជើងចង្កោបាទសន្លប់បាត់ទៅហើយអាចារ្យកណ្ដាលបញ្ឈប់ការប្រគល់លំបំតាមរងមួយជើងស្ដាំរបស់កឡាករគ្រៀងក្រៃបាទចូលពេញចង្កោរបស់កឡាករជឹមចត្រាបាទធ្វើឲ្យសន្លប់ធំឥឡូវនេះបាទលោកគ្រូពេទ្យបានមកធ្វើការសង្គ្រោះបាទបឋមសិនបាទមុននឹងឲ្យកីឡាកររបស់យើងបាទ ងើបឡើងឥឡូវនេះមើលរូបភាពយឺតៗនេះមួយជើងបាទគេថាទាត់ចូលគុលក្លៀកហើយក៏កັບចានមកជើងចូលមកមានស្អីបិទបាទសលាស់ឲ្យធេងមកជើងនេះបាទគេថាសំលមមបាទនឹងសន្លប់ធំនេះតែម្ដងបាទឥឡូវនេះដឹងខ្លួនឡើងវិញហើយបាទងើបឈរបានមិនអីទេបាទគេថាការវឹកហាត់ដិតដល់សន្លប់តែមួយផ្លែតមួយផ្លែតចឹងឯង ក៏ប៉ុន្តែបើយើងមិនដែលវឹកហាត់វិញប៉ុណ្ណេះប្រហែលជាហៅឡានពេទ្យសង្គ្រោះបាទគេហៅថាសង្គ្រោះបន្ទាន់បាទមិនប៉ថមទេបាទសង្គ្រោះបន្ទាន់ក៏ប៉ុន្តែសម្រាប់កីឡាករបាទគេថាគាត់សន្លប់តែមួយផ្លែតមួយផ្លែតទេបាទគេថាគាត់នឹងដឹងខ្លួនឡើងវិញបាទការវឹកហាត់ដិតដល់បាទធ្វើឲ្យសុខភាពរបស់យើងអញ្ចឹងបាទអញ្ចឹងអត់មានផុតពីទឹកទី1ទេដោយបានជម្រាបជូនអញ្ចឹងតែនៅណាប្រហែល គឺបាត់បង់ឱកាសហើយមកជើងនេះចូលពេញបុបសវ៉ាអោបជើងដែរក៏ប៉ុន្តែបើងឹតមុខឲ្យឈឹងទៅហើយទុកចំហឲ្យណាបានយើងមើលមកជើងនេះអោបឃ្លៀអោបជើងចូលគល់ឃ្លៀកកັບចានអូលោកអើយមកស្មងជើងនឹងចូលកញ្ចង់កពេញបុបតែម្ដង
ដែលបានជួយដល់ប្រទេសកម្ពុជាក្នុងការប្រកួតប្រជែងជាមួយប្រទេសជិតខាងដូចជាប្រទេសថៃនិងប្រទេសវៀតណាមបាទដែលបានជួយដល់ប្រទេសកម្ពុជាក្នុងការប្រកួតប្រជែងជាមួយប្រទេសជិតខាងដូចជាប្រទេសថៃនិងប្រទេសវៀតណាមបាទលោកអញ្ញាកដាលគាត់ឃើញភ្លាមមកវាដៃប្រឈប់ផ្លិតបាទដោយសញ្ញោឲ្យបាទលោកគ្រូពេទ្យឡើងមកឲ្យលឿនបាទឥឡូវនេះលទ្ធផលគឺគ្រៀងក្រៃបាទឈ្នះជឹមចត្រាដោយជឹមចត្រាសន្លប់នៅក្នុងទឹកទី 1